ចរនៅទីក្រុងភ្នំពេញក៏ដូចជានៅបណ្ដាខេត្តនានាជុំវិញប្រទេសកម្ពុជាយើងពិតជាមានភាពមមាញឹកខ្លាំងមែនទែនតែបើយើងសង្កេតមើលទៅតាមផ្លូវថ្នល់ជាតិរបស់យើងយើងអាចសង្កេតឃើញថាការធ្វើដំណើរនេះនៅមានគ្រោះថ្នាក់ចរាចរណ៍កើនឡើងពីមួយថ្ងៃទៅមួយថ្ងៃបើយើងតាមគេហទំព័ររបស់អសរាគេបានចុះថានៅក្នុងឆមីឆ្នាំ2022នេះនៅក្នុងមួយថ្ងៃមានគ្រោះថ្នាក់ចរាចរណ៍ចំនួន9លើកតែ9លើកនោះមានអ្នករងរបួសចំនួន10នាក់និងស្លាប់ចំនួន5នាក់តើមានកត្តាអ្វីខ្លះដែលធ្វើឲ្យមានបញ្ហានេះបញ្ហាដែលបណ្ដាលឲ្យមានគ្រោះថ្នាក់ចរាចរណ៍រួមមានបញ្ហាធ្វើប្រហែសក្នុងការគ្រប់គ្រងចរាចរណ៍ការមិនគ្រប់គ្រងចរាចរណ៍នៅតែកើតមានឡើងដដែលនៅព្រះរាជាណាចក្រកម្ពុជាបញ្ហាទាំងនេះបណ្ដាលមកពីការមិនគោរពផ្លាកសញ្ញាចរាចរណ៍ការបើកបរនៅក្នុងស្ថានភាពស្រវឹងការបើកល្បឿនលឿនហួសប្រមាណដោយមិនគោរពតាមផ្លាកសញ្ញាតាមដងផ្លូវការបើកបរដោយមិនទាន់ទទួលបាននៅផ្លាកមិនទាន់ទទួលបាននៅបានបើកបរច្បាស់លាស់ពីសាលារដ្ឋឬឯកជនដែលក្រសួងបានទទួលស្គាល់ការបើកបរមិនពាក់មួកសុវត្ថិភាពឬខ្សែក្រវ៉ាត់សុវត្ថិភាពក្នុងឆ្នាំ2022ក្នុងចំណោមជនរងគ្រោះជិះម៉ូតូសរុបចំនួន4403នាក់មានចំនួន3054នាក់ដែលមិនពាក់មួកសុវត្ថិភាពដែលស្មើនឹង 64% នេះបើយើងយោងតាម page Facebook នាយកដ្ឋានសុវត្ថិភាពចរាចរណ៍ផ្លូវគោកដំណោះស្រាយទី1ត្រូវអនុវត្តឬពង្រឹងនិងផ្សព្វផ្សាយច្បាប់ចរាចរណ៍ចំណុចនេះសមត្ថកិច្ចត្រូវចាត់វិធានការយ៉ាងឆាប់រហ័សក្នុងការកំណត់យានយន្តណាដែលបើកបរហួសល្បឿនកំណត់ហើយបង្ខំឥទ្ធិពលគ្រឿងសម្ងំបើកបរមិនពាក់មួកសុវត្ថិភាពឬពាក់ខ្សែក្រវ៉ាត់សុវត្ថិភាពជាដើមប្រជាជនមានទួនាទីក្នុងការផ្សព្វផ្សាយតាមរយៈការឃោសនាឬការផ្សព្វផ្សាយតាមរយៈបណ្ដាញសង្គម Facebook តាមរយៈបណ្ដាញសង្គមអ៊ីនធឺណិតដូចជា Facebook YouTube ជាដើមអញ្ញាធម៌ពាក់ព័ន្ធត្រូវផ្សព្វផ្សាយអំពីផលប៉ះពាល់ដល់ប្រជាជនជាពិសេសទៅតាមទីជនបទចំពោះដំណោះស្រាយទី2វិញយើងត្រូវអនុម័តតាមច្បាប់ឲ្យមានភាពសុក្រិតនិងមិនមានការសូកប៉ាន់ជាដើមត្រង់ចំណុចនេះចំពោះសមាជិកជំនាញដែលពាក់ព័ន្ធត្រូវជៀសវាងឲ្យផុតពីអំពើពុករលួយនិងការសូកប៉ាន់គ្រប់រូបភាពកាត់ក្តីដល់ជនរងគ្រោះដោយយុត្តិធម៌និងដាក់ទោសដល់ជនល្មើសតាមច្បាប់ដោយមានការបន្ធូរបន្ថយទោសឡើយមកយើងយកមិនបាច់ចំណាចំពោះចំណុចនេះគឺគួរតែចាប់ពាក់ព័ន្ធត្រូវតថាវិការដើម្បីជាការអបខោទៅដល់ការកែតម្រូវទឹកចោលដែលខុសពីស្តង់ដារក៏ដូចជាទឹកចោលសកលភាពផ្លូវថ្នល់ឲ្យមានភាពមានគុណភាពក្នុងការចរាចរណ៍ចំពោះដែលអ្នកបើកបរវិញត្រូវពិនិត្យមើលនិងជួសជុលយ៉ាងយឺនជាប្រចាំពិសេសគឺចំណុចដែលសំខាន់ដែលអាចធ្វើឲ្យមានគុណភាពនៃបើកបរ